ដោយបានទទួលការប្រោះប្រជទីនដល់គពងខ្ពួរពីអង្គសម្ដេចព្រះមហាក្សត្រីព្រះវរមនាជាតិខ្មែរជាទីសក្ការដដ៏គពងខ្ពួរបំផុតទូតទូជាកម្ពុជាមីក្រយូសូមធ្វើការផ្សព្វផ្សាយអំពីព្រះចេតដីគុណធបុផាស្ថិតនៅក្នុងព្រះអបោសតរតនារាមព្រះកាមរកនព្រះបរមរជវាងព្រះចេតដីគុណធបុផាត្រូវបានកសាងឡើងនៅក្នុងឆ្នាំ1960 តាមលំនៅព្រះសាស្ត្របន្ទាស្រីរបស់ខ្មែរស្ថិតក្នុងខេត្តសិមរៀបព្រះចេតីគន្ធបុផាបានតម្កល់ព្រះអតិធិធព្រះអង្គម្ចាស់ស្ត្រៃនរោត្តមគន្ធបុផាជាព្រះរាជជបតរបស់ប្រក្រណារប្របសម្ដេចព្រះនរោត្តមសេនូព្រះមហាវរៈសានព្រះរាជបៃតាឯកឫជបរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាទិសកក្រដ៏ខ្ពង់ខ្ពស់បំផុត នៅមុនពេលដែលព្រះករណាព្រះមហាវរៈស័នព្រះវិជបៃតាជាតិខ្មែរព្រះអង្គយាងសោយព្រះទីវង្គតព្រះអង្គបានសពរិទ្ធរតីប្រុសបុជាទីននៅព្រះរាជបណ្ដាំចុងក្រោយថាថ្ងៃបន្ទាប់ពីពិធីថ្វាយប្រភ្លើងព្រះបរមសពរុញមោព្រះបរមអតិធិធរបស់ព្រះអង្គនឹងត្រូវលៀងជំរះនឹងដាក់នៅក្នុងប្រកោតធ្វើអំពីមាសឬមិនមែនមាស ហើយតម្កល់ក្នុងព្រះចេតីគុន្ធបុផានីសំរេចព្រះមហាសត្រីព្រះរិមណាចិត្តខ្មែរនិងប្រក្រណីចំណម្ចាស់ជីបុលុតបងជីតិសករដោខ្ពងខ្ពុបំផុនប្រងសពរិជរតីប្រពរិទ្ធិពិធីដង្ហែប្របរមអត្ថប្រក្រណីព្រះរិមបេដាជីតិខ្មែរព្រះបរមរតនកោតជីតិសករដោខ្ពងខ្ពុបំផុនមកតម្កល់នៅក្នុងព្រះចេតីគុន្ធបុផានៅក្នុងពីលក្រមុក ដើម្បីគ្រប់តាមព្រឹត្តិបណ្ដាំចុងក្រោយដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គ